តម្រូវការបេតុងលាយស្រេចកើនឡើងខណៈសកម្មភាពសាងសង់នៅបន្តបើទោះបីស្ថិតក្នុងអំឡុងកូវីដ-19បេតុងលាយស្រេចកំពុងមានតម្រូវការកើនឡើងនៅក្នុងវិស័យសំណង់ខណៈដែលសកម្មភាពសាងសង់របស់គម្រោងធំៗជាច្រើនកំពុងមានភាពមមាញឹកបើទោះបីស្ថិតក្នុងអំឡុងពេលកូវីដ-19ក្តី លោក អៀ សេង តុង អ្នក គ្រប់ គ្រង ទូ ទៅ នៃ ក្រុម ហ៊ុន ជីប ម៉ុង Industry បាន ប្រាប់ Cambodia ថា គម្រោង សាង សង់ ជា ច្រើន របស់ ក្រុម ហ៊ុន ធំ ធំ ដែល ចាក់ គ្រឹះ រឹង មាំ នៅ ក្នុង វិស័យ អភិវឌ្ឍ លំនៅ ឋាន នៅ កម្ពុជា បាន នឹង កំពុង ប្រព្រឹត្ត ទៅ ជា ធម្មតា ក្នុង ពេល COVID-19 ដែល នាំ ឲ្យ តម្រូវ ការ បេតុង លាយ ស្រេច នៅ បន្ត កើន ឡើង ខ្ពស់ លោក អៀ សេង តុង បាន អះ អាង ថា សម្រាប់ រោងចក្របេតុងលេសរាច់ជីបម៉ុងខុនក្រីតរបស់យើងមានដល់4ទីតាំងហើយរោងចក្រយើងសម្រាប់រោងចក្រមួយក្នុងមួយថ្ងៃយើងអាចមានកាប៉ាស៊ីតេផលិតបានរហូតដល់បេតុង 500 គីបក្នុងមួយថ្ងៃសម្រាប់គម្រោងធំៗក្នុងរាជធានីភ្នំពេញនៅតែបន្តសកម្មភាពរបស់ខ្លួនហើយជីបម៉ុងក៏នៅតែផ្គត់ផ្គង់ផលិតផលសម្រាប់ការផ្គត់ផ្គង់គម្រោងទាំងនោះជាបន្តបន្តសន្ទុះនៃការផ្គត់ផ្គង់ តម្រូវការសម្រាប់សំណង់អគារធំៗនៅតែមានតម្រូវការចាំបាច់តេតតងនឹងការប្រើបេតុងលាយស្រេចសម្រាប់ការងារសាងសង់ធំៗនេះលោកវង្សសុភាប្រធានការដ្ឋានគម្រោង Golden Tower 322 របស់ក្រុមហ៊ុន UC Group បាននិយាយថាគម្រោងសាងសង់ខុនដូកម្ពស់ 46 ជាន់របស់ក្រុមហ៊ុនលោកត្រូវការបេតុងលាយស្រេចជាង 45,000 ម៉ែត្រគូប នៅពេលសួរថាហេតុអ្វីបានជាលោកសម្រេចចិត្តប្រើបេតុងលាយស្រេចរបស់ក្រុមហ៊ុនជីបម៉ុងលោកវង្សសុភាឲ្យដឹងយ៉ាងដូចនេះថាសមាជិកវង្សសុភាជាប្រធានការដ្ឋាននៅក្រុមហ៊ុន Golden Tower 322 នៅក្រុមហ៊ុន UC Group ហេតុអ្វីបានជាការដ្ឋាននេះខ្ញុំជ្រើសរើសយកបេតុងលាយស្រេចរបស់ជីបម៉ុងដោយសារទីមួយកត្តាលម្អរបស់បេតុងល្អស្អិតល្អមានភាពធន់ហើយរឹងមាំ ជាពិសេសយកពេលកកវាបានយូរអង្វែងរហូតដល់6ម៉ោងទៅ7ម៉ោងងាយស្រួលក្នុងការសីហើយនឹងងាយស្រួលក្នុងការធ្វើការងារបញ្ចប់ដូច្នេះហើយធ្វើឲ្យបេតុងដែលយើងចាក់ហ្នឹងអត់មានស្នាមប្រេះល្អប្រសើរត្រង់ចំណុចហ្នឹងដែលពួកខ្ញុំជ្រើសរើសយកបេតុងជីបម៉ុងយកមកប្រើប្រាស់ប្រធានការដ្ឋានសំណង់ខុនដូកម្ពស់ស្កឹមស្កៃលោកវង្សសុភាបានបន្តថា ទន្ទឹមនឹងផលិតផលបេតុងលាយស្រេចនេះក្រុមហ៊ុនជីបម៉ុងក៏ផ្ដល់ក្រុមការងារបច្ចេកទេសជួយសម្រួលការងារផងដែរជាទូទៅខ្ញុំសង្កេតឃើញថាក្រុមហ៊ុនរបស់ជីបម៉ុងបានផ្ដល់សេវាកម្មឬអ្នកបច្ចេកទេសដើម្បីមកជួបគ្នាពិភាក្សាគ្នាមុនមួយថ្ងៃដើម្បីឲ្យមានភាពងាយស្រួលកុំឲ្យមកដល់យើងដឹងថាទៅធ្វើយ៉ាងម៉េចយ៉ាងម៉េចមានភាពរាំងស្ទះ អញ្ចឹងយើងពិភាក្សាគ្នាមុនមួយថ្ងៃគឺល្អប្រសើរដល់ពេលយើងដឹងថាចំណុចទីតាំងកន្លែងណាដែលយើងត្រូវរត់ទៅយកកន្លែងចំណុចទីតាំងណាយើងត្រូវចាក់បេតុងសូមបញ្ជាក់ថា Chipmong Industry គឺជាក្រុមហ៊ុនបត់សម្ព័ន្ធមួយរបស់ជីបម៉ុងដែលមានវត្តមាននៅក្នុងទីផ្សារកម្ពុជាតាំងពីច្រើនឆ្នាំមកហើយក្រៅពីផលិតផលបេតុងលាយស្រេច Chipmong Industry ក៏មានផលិតផលទុយោក្បឿងដែលសុទ្ធសឹងទទួលបានការគាំទ្រនៅក្នុងវិស័យសំណង់នៅកម្ពុជាដែលសារមានគុណភាពនិងស្តង់ដារត្រឹមត្រូវបញ្ជាក់ដោយ ISO អន្តរជាតិផងដែរ